Nimero មិន mero ណា and mero អាសអេសលេកញ្ញាខ្យល់វិញអញ្ចឹង Nimero អឺទេតាលេខ1ត្រូវណា set អាសតេជាប់ជាមួយ a មក set ta prêt midi ប្រែរសៀលនេះសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាបារាំងជាមួយខ្ញុំបាទមានចំណាប់អារម្មណ៍ក្នុងការសិក្សាចង់ចេះភាសាបារាំងហើយខ្ញុំកាចាជូនតោះជើងអានអស់គ្នា la lettre a ជើងខ្យល់គេ la lettre a យើងប្រែតែស្រៈ a នឹងឯងណាវាមានសំឡេងវាចេញស្រៈ a អញ្ចឹងចំណាំថាកណៃយើងឃើញ a n គឺសំឡេងវាចេញអងដែលយើងយកទៅប្រកបជាមួយនឹងពីអីណាបាទមួយទៀតគឺ e n គឺក៏សំឡេងអងចំណែកឯចំណាំមួយទៀតគឺ o i r សំឡេងអជាទីហោនីមេរ៉ូ1 a le mong a le mong បាក់ដង a le monde អញ្ចឹងយើងស្អីមក a dezel e m a n d e a l យើងអានថា al l e យើងអានថា le m មានស្មើសមោ a n អងមិនអញ្ចឹងហ៎ mo ដាក់សរអង mong d ស្មើអសដដអដជាងអានមកអាលម៉ង់ដជាងប្រទេសអាលម៉ង់ជានងហ្វេមីណាំងជានាមភេទស្រីគេហៅថាប្រទេសអាលម៉ង់ជាងទៅចាំប្រទេសអាលម៉ង់ជាប្រទេសភេទស្រីទេគាត់ណាបាទបន្តមកទៀតនីមេរ៉ូ2 attendre a de t e n d r e ជាងអានថា attendre លេខ2ជាងអានថានីមេរ៉ូNumero 2 attendre a de t ចឹង t 2យើងអានថា de t តោះណា de មានន័យថា2ដល់ពេល t មានន័យថា t 2តោះអញ្ចឹង a de t e n ណា e n សំឡេងគេអងឃើញទេយើងអានមកតដាក់ស្រអងតង de សំឡេងថថដាក់ស្អិថចឹងយើងអានមក attendreយើងប្រែថារងចាំវាមានថ្នាក់ពាក្យជាកិរិយាសព្ទអត់ទាន់បែកទាន់ណាបាទបន្តមកទៀតនីមេរ៉ូ3 avoir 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 ជាកិរិយាសព្ទគេប្រែថាមាន a v o i r a យ៉ាងមកយើងអានថា a ដាច់យ៉ាងមក a v ស្មើសវ o i r o អញ្ចឹងគេអានថា avoir អញ្ចឹង o i r នេះនេះ o i r សំឡេង o rអញ្ចឹងមកយើងបកមក avoir យើងប្រែថាមានហើយចំណាំ al គេប្រាប់ថា al numero អញ្ចឹងលេខយើងអានថា numero 1មានលេខ1ត្រឹមនេះ numero 1 numero មិន mero ណាគេអាន mero អាសអេសលេខគ្នាខ្យល់វិញអញ្ចឹង numero 1ទៅថាលេខ1ត្រូវណាតោះអញ្ចឹងជាអ្វីដែលយើងត្រូវសិក្សាឡើងមើលបន្តទៀតចំណាំទៀតគេថា ad ad a u o o u r u ឧទាហរណ៍ពេលនេះគេអានថា bonjour j j សំឡេង j j ដាក់ស u j o n មិនអង b ដាក់ស ong bonjour j'ai mes gens
j'aurais ou jour bonjour la source d'ail mais bonjour យើងអាននឹងធ្ងន់តិច bonjour បាទណាសួស្តី numero 4 un adjectif un adjectif ប្រែថាគុណនាម u n a d j e c t i f ជាងអានថា un adjectif ប្រែថាគុណនាម un adjectif ប្រែគុណនាមបាទតោះមកទៀត numero 5លេខ5គឺអានីមេខូ5 a trappé attrapé បែចាប់ attrapé ណា a de t r a p e r ចឹងគេអានថា attrapé ជាគេសាកទៅប្រែថាចាប់ attrapé ចាប់ attrapé បាទចាប់បាល់ចាប់អីចឹងទៅបាទ j សំឡេងនេះគេអានថា j បាទមើលតួនNuméro 6. Aujourd'hui. D'accord? Numéro 6. Ah oui, il y a un O. J. C'est le genre. O, U, R. C'est le O. O, jour. Jour, de jour. D, ni, tu vois, tu m'as oui. D, c'est ma sorte d'or. Ah oui, ni, c'est ma chung. Vô. Mais n'est-ce pas, c'est le nom. Psalm, tu m'as kê, c'est ma chung vô. Là chung vô, nó vô, là c'est I. Dvi.អសហមួយអីគេអត់អានទេមើលណា a u g o u r d apostrophe នេះអាសមិទ្ធិញ្ញាក្បៀសពីលើនេះហៅ apostrophe h u i នោម masculin ជានាមភេទប្រុសគេហៅថាថ្ងៃនេះ aujourd'hui d'accord ចាលេខ4គេហៅម៉េច numero 4ហ្នឹង numero 4ប្រែថាលេខ4តោះណា numero 5ប្រែថាលេខ5នេះគេអាន5មានសែងទេបាទ5ជាខ្យល់ខ5ដាក់កោះតើលេខ6គេអាន numero 6 numero 6ដាក់កោះ6ប្រែលេខ6 numero ប្រែលេខ numero 6ប្រែលេខ6ណា a u o a n t ក៏វាសំឡេង ong s t e សំឡេង tr u u អធិហោ je suisEn Australie, d'accord? Je suis en Australie. Je suis prêt, hein? Je suis prêt, mec. Kyom nou, peut-être Australie. Je suis en. Ah, nous, tu as mon nom, Australie. Je suis en Australie. Kyom nou, peut-être Australie. Didier, je vais en Australie. Kyom tel, peut-être Australie.ตอนนี้ขึ้นตัวประเทศออสเตรเลียนิมโร7 au-dessus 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 คือทะเลนี่คือปลายทางเลยต่อมาติดนิมโร8 australie australie ดักก์ออสเตรเลียจึงต้องเฟมินังมีประเทศออสเตรเลียจึงนิมเพ็ดสไลนิมไปประเทศออสเตรเลียตอนนี้นิมโร9 aussia u de z s i យើងអាន o c ប្រែផងដែរចឹង a n អង a n នេះក៏គេប្រែបានដែរគេប្រែតែឆ្នាំតោះណាបាទឥឡូវយើងបន្តមកតទៀត a u s t r a l i e ចឹងអាន australie d'accord បន្តមកទៀត numero 10 avant
អាវងយើងប្រែថាមុនណាជាធ្នាក់ជាងសេមក A V A N T A N T មិនសលេងអងជាងអានមក A V មិនស្មើសវឬវវរស្អងវងអាវងប្រែថាមុនបាទអាវងប្រែថាមុនតោះណាឥឡូវលេខ7គេអានបែប Numero 7នេះ7គេសេលេខ7យើងដាក់ជាមក Numero 7លេខ8 Numero 8លេខ8 and 8 d'accord 8លេខ9 Numero 9 N E U F d'accord Numero 10 D I X 10 d'accord លេខចឹងមកតោះណាហើយអាចមើលហើយអានរៀនអានតាមហើយរៀនធ្វើសំឡេងពោះសំខាន់ភាសាបារាំងគឺងាប់រស់នឹងសំឡេងណាបាទតោះមកទៀតគេណាយឃើញ a u o c h s m e e c x e o n e y o n g អានឹងយើងយកអានឹងមកប្រកបជាមួយពាក្យវានៅជាមួយនឹងឧទាហរណ៍ avec moi ជាមួយខ្ញុំហ៎ avec e c x avec moi មួយខ្ញុំហ៎ avec toi ជាមួយឯងហ៎ avec lui ជាមួយគាត់ហ៎ avec que a c ជាប់ជាមួយ e u xសេស្មាសកអ្វីគឺជាមួយពួកគេតើណាអធិហអូស្ត្រូសអ៊ ុយអេសតេរយូឆេហអកានអូអូស្ត្រូសសត្វអូទ្រីសនឹងឯងណាជំនាញភេទស្រីណាសត្វអូទ្រីសណាប្រចាំអាវេកអាវេអឺសេអឺសេសលេងអេកជាងអាវូដាសអេកវេកអាវេកជាធ្នាក់ប្រែជាមួយតោះមកទៀត U N A V I O N យើងអាន un navion no das un navion un navion ប្រើយន្តហោះមួយគ្រឿងតោះណា un navion E O N ឃើញ E O N E Y O N យើងប្រកបមក V O das E V Y O das ong yong un navion យើងទៅចាំយន្តហោះជានាមភេទប្រុសតោះណាទៅរៀនអញ្ចឹងតោះទៀតកាលនេះឃើញអះអែសំឡេងអះអឺអសង់ទីគីសំឡេងអេទីហោអាវរីលប្រែខែមេសាអាវេអែរអ៊ីអែលយើងអានអាវរីលប្រែខែមេសាអាណាប្រយូអិនអាអែរប៊ីអែរអឺអានអាអែរអាអាបអាប៊ីអែរសំឡេងប្រខអបកអង្ណាបញ្ញភ្ជាប់អង្ណាបកបែរតដើមឈើមកដើមអង្ណាបដកពេលនេះអាដឺសិនអិនពីអានដឺសិនអាដឺសិនអឺអាសង់ទីគីអឺយើងអានថាអានេអានេប្រែឆ្នាំអញ្ចឹងឆ្នាំភេទស្រីណាអានេឆ្នាំបាទពេលនេះយើងអានកណៃចំណាំកណៃយើងឃើញសេសេអេសចំណៃជេអឺអាសង់ស៊ីកុងហ្វ្លិកសំឡេងអែអឹមអមអឺអសង្ហាវក៏វាសំឡេងអែដែរទីហោសិតតាប្រែមីឌីនេះយើងអានថាសិតអសតេជាប់ជាមួយអែមកសិតតាប្រែមីឌីប្រែរសៀលនេះសិតតាប្រែមីឌីមកទៀតបន្តទៀតអាប្រែមីឌីជាក្នុងម៉ាស្គូលាំងគេប្រែពេរសៀលអាប្រែនេះអានថាអាប្រែ après midi
ជានាមភេទប្រុសក៏ប្រែថាពេរ៉ូស៊ីលបងណាជានាមអាងណាក់ដឺទ្រីយ៉ុមហ្វអាងណាក់ដឺទ្រីយ៉ុមហ្វប្រែវាមានជ័យជំនះអាងណាក់ដឺទ្រីយ៉ុមហ្វប្រែវាមានជ័យជំនះនៅប្រទេសបារាំងមិនមានណាបាទបន្តមកទៀតពេលនេះយើងអានថាអាអរ៉េតេយមើអាអែរសំដៅអាដឺសែអឺអាសង់ស៊ីកង់ហ្វ្លិកតេអឺអែរចឹងអានថាអរ៉េតេប្រែឈប់ពេលនេះយើងបកមកអាសំដៅអ៊ូអិនអាអែរសេដេអឺតេអ៊ីសំដៅតេអែរអ៊ីអូអឹមបេអេសអឺគេអានថាអាងណាក់ដឺទ្រីយ៉ុមហ្វប្រែថាវាមានជ័យជំនះបាទពាក្យនេះយើងអានមក A P R E អសង្ខារ F ចឹងអានថា après តមក très d'union très មួយ M I D I ចឹងអាន après midi d'accord បាទតោះណាបាទទៀតពាក្យនេះយើងមើលចំណាំកាលណាយើងឃើញ A C សំឡេង A សំដោះ A R សំឡេង A E អន្តេអង E R E E U R សំឡេង E E N អងឧទាហរណ៍ Donnez moi de l'argent s'il te plaît បាទសូមឲ្យលុយខ្ញុំតិចមកណា Donnez moi Donnez moi ឲ្យលុយខ្ញុំតិចមកសូមឲ្យលុយខ្ញុំតិចមកណា Donnez moi de l'argent s'il te plaît កាំទៀតUn argent. UNARGENT. Un argent. Un argent, c'est un loi. Loi de la prac. C'est un nom. C'est un peu de pro. Tu m'as dit. ADZIVER. Tu m'as dit. Arrivé. Arrivé. Tu m'as dit. Arrivé. Tu m'as dit. Arrivé. ER, c'est un E.A E A sam nei kho da s i ri wo ri wo e ve arrivé prae mok dol A song se A de zes F P and de zes A de zes E N C E U R A song se prae chan da yun chinong ay chinong masculin ba Tom tiet A da dael Kan ai khoy O I R sam nei O E A song khrab sam nei A O U sam nei Uដូចពីនេះអានថា après a p r e អសង្ខារ s ជាងអានថា après ពេលជាធ្នាក់ preposition ប្រែថាបន្ទាប់មកតើណាតោះមកទៀត assoir a de z e o i r assoir ប្រែថាអង្គុយ assoir អង្គុយ out a o u អសង្ខារ conflicté ជាងអានថា out out ប្រែថាខែសីហាតើណាដល់ពេលជាម៉ាសោប្រែថាខ្ញុំអង្គុយបានណាបាទតាមទៀតនេះឃើញ e n អង e e a o i r e យើងអាន or a r សំឡេង a by zom a de p r e n d r e យើងអានថា apprendre apprendre e n មិនអង a pបេអសំឡេងផអងផងឌីអសំឡេងត្រអត្រអផងត្រយូប្រែថារៀនតោះមកទៀត
a de p e l e r អញ្ចឹងគេអានថា appeler យើងប្រែថាហៅម្ដងមកទៀត a r m o i r e យើងអានថា amour ប្រែទូអាទូដាក់ខោទូអីហ្នឹងគឺ amour ញ៉ៅជានាមភេទស្រីតោះណា non féminin amour តោះទៀតa e សំឡេង a a n ong s m small o u u ពីពេលនេះអាន s'appeler s'appeler ប្រហែលថាមានឈ្មោះ s apostrophe a de p e l e r s'appeler ប្រហែលមានឈ្មោះពេលនេះគេអានថា animal a n a n a n i m a l ជាងគេអាន angna ជាមកណា no that's ini mo ស្មាសមោ mo a l a l animal ang animal បែបសត្វតោះមកទៀត ang na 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 ប្រែផ្លែម្នាស់ u n a n a n a s ang anana ប្រែថាផ្លែម្នាស់ណាប្រចាំណាផ្លែម្នាស់ភេទភេទប្រុស anana បាទសូមអរគុណចំពោះការតាមដាននិងការទស្សនាបាទសូមមេរៀនរបស់យើងគឺចប់តែហ្នឹងហើយនេះគឺជាបងប្អូនបងប្អូនចង់សិក្សាចង់មើលបន្ថែមគឺយើងវាយ Friend Language Club បាទបងប្អូនវាយនៅក្នុង YouTube បងប្អូនឃើញ